ថ្ងៃនេះខ្ញុំអានភាសាខ្មែរមេរៀនទី55បកស្រាយរូបភាពការសម្អាតបរិស្ថានថ្ងៃមួយតារាបានកាន់រូបភាពមួយសន្លឹកដើរមកចិត្តសុភាពសុភាពតារាតើឯងបានរូបភាពអ្វីខ្ញុំសុំមើលផងបានទេតារានេះជារូបភាពដែលទាក់ទងនឹងការសម្អាតបរិស្ថាននៅទីសាធារណៈសុភាពអូរូបភាពនេះល្អប្រសើរណាស់តារាសុភាពតើអញអាចបកស្រាយរូបភាពនេះបានឬទេសុភាពពិតជាបានរូបភាពនេះមានយុទ្ធយុទ្ធជនចំនួន5នាក់កំពុងនាំគ្នាអោនរើសសម្រាមដាក់ថង់តារាត្រឹមត្រូវណាស់ពួកគេកំពុងសម្អាតបរិស្ថាននៅតាមដងផ្លូវមួយសុភាពល្អណាស់រូបភាពនេះមានបានផ្ដល់គំនិតសំខាន់ដល់យើងឲ្យចេះសម្អាតបរិស្ថានភូមិឃុំឲ្យមានសោភ័ណភាពនិងផ្ដល់សុខភាពដល់ប្រជាជនយើងជម្រាបលាអ្នកទាំងអស់គ្នា។